ូឆាងវៃអាយុ16ឆ្នាំទៅរៀនការ៉ាតូតាំងពីថ្នាក់ទី3ឥឡូវទទួលបានខ្សែក្រវ៉ាត់ខ្មៅសប្តាហ៍ថ្ងៃរៀននៅវិទ្យាល័យផ្នែកកីឡាកម្រិត1ក្នុងមួយថ្ងៃហាត់ប្រាណ3ម៉ោងជាងហត់ណាស់តែគាត់រីករាយវាអាចការពារខ្លួនបានពេលប្រកួតគ្នាអាចប្រើខួរក្បាលគួរឲ្យរំជួលចិត្តដែរហើយតាំងពីតូចចូលចិត្តមើលលីសាឡុងថ្ងៃនេះឆាងវៃខិតខំរៀនណាស់ពីព្រោះក្នុងថ្នាក់មានភ្ញៀវសំខាន់ម្នាក់នោះគឺជាម្ដាយរបស់គាត់មកពីប្រទេសប្រេស៊ីលដោយសារក្តីស្នេហ៍ស៊ីលេនីបានឆ្លងកាត់ពាក់កណ្ដាលផែនដីមកកាន់ទឹកដីតៃវ៉ាន់ប្តីជាអ្នកដឹកនាំទេសចរពុំសូវនៅផ្ទះឯកូនប្រុសគឺជាក្តីសង្ឃឹមរបស់គាត់ម៉ាក់ឯងមកមើលឯងជាលើកដំបូងមែនទេមែនហើយមានរំជួលចិត្តទេបាទថ្វីត្បិតធ្លាប់មើលកូនប្រកួតគ្នាយ៉ាងច្រើនដងប៉ុន្តែមកមើលវានៅរៀននៅសាលានេះជាលើកដំបូងទឹកនេះឲ្យឯងផឹកអរគុណបាទទឹកត្រជាក់កំផឹកណាបាទយកទឹកជូតញើសឲ្យកូនប្រុសសម្លាញ់ហើយផ្ដាំកូនថាក្រោយពេលហាត់ប្រាណហើយកុំញ៉ាំទឹកត្រជាក់ប្រយ័ត្នអំពីសុខភាពកូនពីព្រោះកូននេះតាំងពីតូចមកសុខភាពមិនល្អឧស្សាហ៍ឈឺគាត់ឧស្សាហ៍ឈឺខ្ញុំក៏ប្រឹងលើកទឹកចិត្តគាត់ឲ្យទៅរៀនហាត់ប្រាណកាលពីតូចអាយុ2ឆ្នាំខ្ញុំនាំគាត់ទៅរៀនហែលទឹកពេលនោះទឹកជ្រៅគាត់ក៏ចាប់គ្រូបង្វឹកជើងគិតតែឆ្កូតយកឆ្កូតយកហើយស្រែកហៅម៉ាក់ខ្ញុំគិតថានេះវាល្អចំពោះគាត់ណាស់ចាំបានទេភ្លេចហើយក្រោយពីម្ដាយគាំទ្រហើយឆាងវៃក៏ចូលចិត្តកីឡាគ្រប់យ៉ាងឥឡូវយកចិត្តរៀនការ៉ាតូហើយក្នុងឆ្នាំនេះទទួលបានរង្វាន់ជាទេពកោសលពិសេសសម្រាប់កូនជនជាតិបរទេសអនាគតក្រោយសង្ឃឹមថាមានឱកាសចូលក្រុមកីឡាករជាតិមានប្រយោជន៍ដល់ប្រទេស